តោព្រមទោភិវេកបាលថ្វាយសម្មាសម្ពុទ្ធទៅតរិនៈមោតាសាយតេជៈតោអរហតោសម្មាសម្ពុទ្ធាសាយនៈមោតាសាយតេជៈយៈតោអរហតោសម្មាសម្ពុទ្ធាសាយនៈមោតាសាយតេជៈយៈតោអរហតោសម្មាសម្ពុទ្ធាសាយថាតាមបទនេះសុបាទេតាំងណាសាសុបាទេតាំងណាសាតេជៈយៈតោតេជៈយៈតោពុទ្ធាសាពុទ្ធាសាបណ្ឌបាតាំងបណ្ឌបាតាំងបណ្ណោជេមិយបណ្ណោជេមិយទុតិយំបេទុតិយំបេតតិយំបេតតិយំបេខ្ញុំព្រះករុណាទាំងឡាយខ្ញុំព្រះករុណាទាំងឡាយសូមបង្អោនចូលមកសូមបង្អោនចូលមកនៅចង្ហាន់បណ្ឌបាទនៅចង្ហាន់បណ្ឌបាទថ្វាយព្រះសម្មាសម្ពុទ្ធថ្វាយព្រះសម្មាសម្ពុទ្ធជាម្ចាស់ជាម្ចាស់ដើម្បីសេចក្តីចម្រើនដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដើម្បីសេចក្តីសុខអង្ការជាយូរអង្វែងទៅឡងអង្ការជាយូរអង្វែងទៅឡងអង្គរៈពីដងផងអង្គរៈពីដងផងអង្គរៈ3ដងផងអង្គរៈ3ដងផងពីចាស់ជាមួយលើផ្លៃបាទយើងទៅតាមព្រះរីករាយណាស់ថ្ងៃតាថ្ងៃបងគុំនៃខ្ញុំព្រះករុណាចូលមានតព្រះតាមានព្រះព្រៀងអស់ព្រះអង្គជាព្រះអរហន្តក៏ប្រសើរត្រង់ត្រាតាំងនៅញាណជាពួរទាំងពួរដោយប្រប្រីចំពោះមានគ្រូអាចារ្យណាប្រដៅព្រះអង្គហើយព្រះគុណដៃសង្ឃោចម្រើនហើយព្រះគុណដៃសង្ឃោចម្រើនហើយរីចង្ហាន់បណ្ឌបាទរីចង្ហាន់បណ្ឌបាទព្រមទាំងបរិថាព្រមទាំងបរិថារបស់យើងខ្ញុំចំណាយលីរបស់ប្រកបដោយធម៌ប្រកបដោយធម៌បានមកដោយធម៌បានមកដោយធម៌កើតឡើងដោយធម៌កើតឡើងដោយធម៌ហើយយើងខ្ញុំព្រះករុណាទាំងឡាយហើយយើងខ្ញុំព្រះករុណាទាំងឡាយសូមបន្ទឺសូមបន្ទឺចំពោះលោកអ្នកដ៏មានគុណទាំងឡាយចំពោះលោកអ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាមានមេត្តាបិតាគ្រូឧបជាយាចារ្យគ្រូឧបជាយាចារ្យមេត្តាទាំង7សណ្ដានមេត្តាទាំង7
នឹងយាតសង្សារវត្តនឹងយាតសង្សារវត្តហើយយើងខ្ញុំប្រកាសរណាទាំងឡាយហើយយើងខ្ញុំប្រកាសរណាទាំងឡាយសូមវេនៅសង្កផតនេះសូមវេនៅសង្កផតនេះព្រមទាំងបរិខាព្រមទាំងបរិខាព្រះគិលដល់ព្រះសង្ឃព្រមគិលដល់ព្រះសង្ឃសូមលោកអ្នកដំមានគុណទាំងឡាយសូមលោកអ្នកដំមានគុណទាំងឡាយមេត្តាបិតាមេត្តាបិតាគ្រូឧបជាយេតាគ្រូឧបជាយេតាមេត្តាទាំង7សណ្ដានមេត្តាទាំង7សណ្ដាននឹងយេតសង្សារវត្តនឹងយេតសង្សារវត្តសង្កត់នៅសង្កផតនេះសង្កត់នៅសង្កផតនេះព្រមចតរិថាព្រមចតរិថាថាដូចជារបស់នៃខ្លួនថាដូចជារបស់នៃខ្លួនហើយសូមអនុមោទនាយកចោហើយសូមអនុមោទនាយកចោលោកអនុមោទនារួចហើយលោកអនុមោទនារួចហើយសូមឲ្យរួចរត់តោះសូមឲ្យរួចរត់តោះចាតុបតោចាតុបតោនឹងកម្មពីរៀបកម្ពួននឹងកម្មពីរៀបកម្ពួនហើយសូមបបាំងសម្រេចហើយសូមឲ្យបានសម្រេចនៅសម្បត្តិទាំងឡាយ3ប្រការនៅសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្ស1គឺសម្បត្តិមនុស្ស1សម្បត្តិទេវតា1សម្បត្តិទេវតា1សម្បត្តិព្រះនិព្វាន1សម្បត្តិព្រះនិព្វាន1ដោយសម្គួរដោយសម្គួរតាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នារបស់អស់លោកអ្នកដ៏មានគុណរបស់អស់លោកអ្នកដ៏មានគុណទាំងឡាយនោះចុះទាំងឡាយនោះចុះដោយអំណាចផល្លានិសង្ឃដោយអំណាចផល្លានិសង្ឃដែលលោជុំទៅដែលលោជុំទៅមិនដាច់លាមិនដាច់លាហងអស់បរិយ2ដងផងអស់បរិយ2ដងផងអស់បរិយ3ដងផងអស់បរិយ3